សំណាច់កលាហោមសខេងចាត់ទុកថាភាពជោគជ័យនៃការទប់ស្កាត់ជំងឺកូវីដ-19ជាស្នាដៃដ៏ធំធេងមួយទៀតរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតឈ្លាសវៃបំផុតរបស់សំណាច់តេជោហ៊ុនសែន ព័រមីនីឧបត្ថម្ភដោយសាតំណឹកខេស៊ីអិចត្រេមានតំណែងឧបភោគនិងបរិភោគគ្រប់ប្រភេទសំណាច់កលាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃបានចាត់ទុកថាភាពជោគជ័យនៃការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19គឺជាស្នាដៃដ៏ធំធេងមួយទៀតរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ឈ្លាសវៃបំផុតរបស់សំណាច់តេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម
ទីបួនមានបន្ទប់ជួលធ្វើការិយាល័យតាមតម្រូវការមានសាលានគរបាលជាតិភូមិភាគ៦ខេត្តកំពង់ឆ្នាំងផងដែរសូមស្វាគមន៍អស់លោកលោកស្រីអតិថិជនទាំងអស់គ្នាពីផ្សារខេស៊ីនៅផ្សារខេស៊ីយើងខ្ញុំមានផ្នែកនិងសេវាកម្មដូចតទៅនេះផ្សារទំនើបខេស៊ីអិចត្រេសមានទំនិញឧបភោគនិងបរិភោគគ្រប់ប្រភេទមានតូបលក់សម្លៀកបំពាក់និងសម្ភារៈប្រើប្រាស់នៅផ្ទះមានតូបលក់បន្លែផ្លែឈើស្រស់និងត្រីសាច់គ្រប់ប្រភេទមានចំណតរថយន្តធំទូ